សួស្តីបងប្អូនទាំងអស់នៅពេលដែលយើងផេះអត្ថបទពីអ៊ីនធឺណិតមកយើងមានបញ្ហាមួយទាក់ទងជាមួយនឹង double space នៅជុំវិញ paragraph មួយហ្នឹងអញ្ចឹងដោយករណីនេះអញ្ចឹងវា double space នៅពេលដែលខ្ញុំលុបមួយទៅ space របស់វាប៉ុណ្នេះស្អាតអញ្ចឹងណាអញ្ចឹងបើសិនជាអត្ថបទច្រើនយើង copy មកច្រើនយើងត្រូវធ្វើមួយមែនទេអត់ទេយើងមាន technique ក្នុងការលុប space ហ្នឹងអញ្ចឹង technique តើគ្នាធ្វើការ select ទាំងអស់តែម្ដងហើយបន្តមកទៀតយើង control H ដើម្បីធ្វើការ replace តែតោះចំណុចនេះតើគ្នាមើលឲ្យតាន់តើគ្នាវាថ្មីបន្តិច technique ហ្នឹងអញ្ចឹងតើគ្នាចុច shift ជាមួយនឹងលេខ6ហើយបន្តមកទៀតសេអក្សរ P មួយហើយ shift លេខ6ម្ដងទៀតហើយនឹងអក្សរ P មួយទៀតអញ្ចឹងសញ្ញាទៅលើជាមួយនឹងអក្សរ P ហ្នឹងគឺមានន័យថា space របស់ paragraph អញ្ចឹងតើគ្នាយល់ប៉ុណ្្នឹងសិនទៅហើយបន្តមកទៀតនៅត្រង់ place with នេះ replace with នេះគឺតើគ្នាសរសេរតែ shift លេខ6ជាមួយនឹង copy តែម្ដងបានហើយអញ្ចឹងខាងលើនេះគឺយើងរកទៅន័យដែលមានប្រព័ន្ធនេះអញ្ចឹងនេះគឺយើងរកតាមកូដណាបងប្អូនហើយយើងចំនួនមកទៅកូដតែមួយវិញមានន័យថា space តែមួយវិញបន្ទាប់ពី paragraph នីមួយៗហ្នឹងអញ្ចឹងបន្ទាប់ពីធ្វើប៉ុណ្នេះរួចបងប្អូនធ្វើការចុច replace all តែម្ដងដែរអញ្ចឹងមាន7 replace មានន័យថាមាន7 paragraph បងប្អូនឥឡូវនេះបងប្អូនឃើញអត្ថបទហ្នឹងគឺលុបរួចរាល់នៅ space double space នៅជុំវិញ paragraph នីមួយៗហ្នឹងឥឡូវវាសល់តែមួយ space ទេគឺស្អាតអូខេអរគុណច្រើនដល់អ្នកចំពោះការទស្សនាវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូតទៅមួយនឹងគន្លឹះកុំព្យូទ័រផ្សេងៗទៀត